នាំមកជូនលោកអ្នកដែរបាកាស៊ូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពណែណែណែអញប្រាប់អញប្រាប់អញវាយអញប្តីអញវាយចុះចេញអញឆាប់អញប្រាប់អញប្រាប់ឲ្យប្រាប់ទៀតចង់រស់ចុះចេញអញវាយអញគិតថាអញខ្លាចអីមែនហាអញណាអញប្រាប់ពូជអញអត់មានខ្លាចប្តីទេអូនពូជអញគ្មានខ្លាចប្តីទេអញប្រាប់ទៅប្តីក៏អញវាយដែរមកបងប្អូនអញប្រាប់ហើយទៅសត្វតអ្នកលេងទាំងអស់អញប្រាប់ហើយគ្មានអណាចេះខ្លាចអណាមួយទេអញប្រាប់ថាជើងកាងអញប្រាប់ហើយហើយស្អីគេអញសាក់ប៉ុណ្ណឹងស្មាអញមិនហ៊ានវាយអញមិនហ៊ានហៅបងអញមកវាយហើយមែនអញប្រាប់បងបងអញសាក់តាំងពីក្បាលរហូតដល់គូតណាអញប្រាប់ខ្លាំងជាងឯងទេហើយសាក់ប៉ុណ្ណឹងអូអាកុពីងបងអញប្រាប់នេះណាពីងអញវាយអញប្តីអេកុំចាប់ចោលមិនអញអញវាយពូតអញវាយប្តីអញប្រាប់អញហៀវងហើយហើយហើយចាំមើលតាហើយមកត្រូវខ្លាំងជាងហ្នឹងទៀតហើយហើយចាំមើលណាអញទៅបងអញឲ្យបងអញដាក់កម្លាំងមកមកពួយមកឯងមកវាយអាណានេះអាឡូអាឡូមអូនបងឯងដាក់កម្លាំងមកមកពួយមកបងមកទាំងអស់គ្នាយើងមានប្រមាណអ្នកប្រមោមកឲ្យអស់បងអាទៅប្រជេះវាយក៏ទៅប្រមោវាមកមកមកវាយប្តីខ្ញុំចេញអាហ្នឹងខ្លាំងណាវាវាយខ្ញុំណានេះឡើងជាប់មុខជាប់មាត់ណាឡើងឈាមច្រមុះអស់ហើយណាអូយបងទៅវិញកើតឥឡូវអញប្តីវាយដែរហ្នឹងឯងហាច្បាស់បងទេតើបងសិនចឹងអាឡូបងឡូមនអូយអាបងឯងដាក់កម្លាំងទៅផ្ទះមីអូនប្តីវាវាយអ្ហ៎អញទៅណាមកើតទេថៃអញទៅប៉ុស្តិ៍បូលីដែរហ្នឹងមិនបាននៅប៉ុស្តិ៍ចឹងអញវាយប្រពន្ធអញអើយចាំអញឲ្យពូម៉ាក់អញវាជួយអាឡូអាម៉ាក់ឡូនេះប្អូនអញប្តីវាវាយហើយអញទៅបានទេថៃអ្ហ៎អញជាប់គុកហើយអ្ហ៎អញជាប់គុកហើយចាំមានអណាជួយប្អូនអញចឹងហ៎ពូម៉ាក់អញអនុកំពូលអញកំភៃអនុកំពូលខ្លាំងណាស់អញកំភៃណាស់លឿនហ្នឹងអើអើបានហើយហៅឡូអពូម៉ាក់អូយអញជួយសម្រួលការងារអញមួយមើលអរេខ្ញុំមានម្ចាស់ទូរស័ព្ទទេអញសុំជួយម្ចាស់ទូរស័ព្ទតិចម្ចាស់ទូរស័ព្ទនៅចិត្តខ្ញុំហ្នឹងជួបម៉េចងាប់អត់ហ្នឹងអឡូអញងប់ហើយអញងប់មុននឹងតិចនឹងអញទៅរករឿងគេគេបាញ់បែកកលៀនងប់បាត់ហើយឥឡូវនៅពេទ្យនៅសាលកោសពនោះហើយកុំអាងអាងពេកមើលអាមាននឹងអីដោះស្រាយស្រួលគ្នាដែរប្រទេសគេមានច្បាប់ដែរហើយអាងអាងហ្នឹងអញអនាគតបើមិនងប់ក៏ជាប់គុកដែរបានហើយអញងប់ហើយកាស៊ូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពស្រវឹងអូយវល់មុខណាស់បាកាមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរំទាំងអស់គ្នា
បាកាជំនួយស្មារតីក្នុងការបើកបបគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេសជ្ជៈហូវកម្លាំងស្មាតទឹកដោះគោស្រស់មួយកែវខ្ញុំញ៉ាំរៀងរាល់ថ្ងៃអូឡាទេ